ម្រុញតែគួរបំណងថ្ងៃទី2ជីវិតលោកអ្នកមិនមែនជាការចៃដន្យអញបានបង្កើតឯងមកហើយបានជប់សូនឯងចាប់តាំងពីក្នុងផ្ទៃម្ដាយអេសាយជំពូក44ខ2ព្រះជាម្ចាស់មិនលែងសើចជាល្បែងទេដោយលោក Albert Einstein លោកអ្នកមិនមែនជាការចៃដន្យការប្រសូតមករបស់លោកអ្នកមិនមែនជាកំហុសឬជាការចៃដន្យឡើយហើយជីវិតរបស់លោកអ្នកក៏មិនមែនជាជោគរាសីពីធម្មជាតិនោះដែរឪពុកម្ដាយរបស់លោកអ្នកអាចមិនមានផែនការឲ្យលោកអ្នកកើតមកប៉ុន្តែព្រះជាម្ចាស់បានមានផែនការព្រះអង្គមិនបានភ្ញាក់ផ្អើលទាល់តែសោះដោយសារការប្រសូតមករបស់លោកអ្នកតាមពិតព្រះអង្គបានរំពឹងទុកឲ្យមានកំណើតរបស់លោកអ្នកតាំងពីយូរយារមុនដែលលោកអ្នកបានកកំណើតដោយសារឪពុកម្ដាយរបស់លោកអ្នកលោកអ្នកបានកកំណើតនៅក្នុងគំនិតរបស់ព្រះជាម្ចាស់រួចទៅហើយព្រះអង្គបានគិតអំពីលោកអ្នកមុនគេមិនមែនជាព្រមលិខិតមិនមែនជាការចៃដន្យមិនមែនជាព្រេងសំណាងឬមិនមែនជាការគប់ជួនឡើយដែលលោកអ្នកកំពុងតែដកដង្ហើមក្នុងខណៈពេលឥឡូវនេះលោកអ្នកមានជីវិតរស់នៅដោយព្រោះព្រះជាម្ចាស់បានសព្វប្រហារតីបង្កើតលោកអ្នកមកព្រះគម្ពីរចែងថាព្រះអង្គម្ចាស់បានធ្វើកិច្ចការគ្រប់យ៉ាងចំពោះទូបង្គំតាមព្រះបន្ទូលសន្យាព្រះជាម្ចាស់បានរៀបចំរាល់គ្រឿងផ្ដុំទាំងអស់នៃរូបកាយរបស់លោកអ្នកព្រះអង្គបានជ្រើសរើសពូជអម្បូររបស់លោកអ្នកពណ៌សម្បោរស្បែករបស់លោកអ្នកសក់របស់លោកអ្នកនិងរាល់ទាំងផ្នែកដតៃទៀតដោយប៉ុនប៉ងព្រះអង្គបានបង្កើតរូបកាយរបស់លោកអ្នកគួរជាទីពេញចិត្តរបស់លោកអ្នកតាមរបៀបដែលព្រះអង្គចង់បានព្រះអង្គក៏បានកំណត់ផងដែរនៅទេពកុសលពីធម្មជាតិដែលលោកអ្នកមាននិងលក្ខណៈពិសេសគ្មានពីរនៃបុគ្គលិកលក្ខណៈរបស់លោកអ្នកព្រះគម្ពីរចែងថានៅពេលទូលបង្គំក៏កើតឡើងក្នុងទីលាក់កំបាំងគឺនៅផ្ទៃមេដារូបកាយរបស់ទូលបង្គំមិនបានលាក់កំបាំងនឹងព្រះអង្គទេដោយព្រោះព្រះជាម្ចាស់បង្កើតលោកអ្នកមកសម្រាប់មូលហេតុមួយព្រះអង្គក៏បានកំណត់ផងដែរអំពីពេលដែលលោកអ្នកត្រូវកើតមកនិងពេលណាដែលលោកអ្នកត្រូវស្លាប់ព្រះអង្គបានមានគម្រោងការអំពីថ្ងៃនៃអាយុរបស់លោកអ្នកទុកជាមុនដោយជ្រើសរើសពេលវេលាចំចំសម្រាប់ការកើតនិងការស្លាប់របស់លោកអ្នកព្រះគម្ពីរចែងថាកាលទូលបង្គំមិនទាន់មានរូបរាងនៅឡើយព្រះអង្គទតឃើញទូលបង្គំជាស្រេចទៅហើយព្រះអង្គក៏បានកំណត់ចំនួនថ្ងៃនៃអាយុរបស់ទូលបង្គំទុកក្នុងបញ្ជីរបស់ព្រះអង្គមុននឹងថ្ងៃទាំងនោះមកដល់ទៅទៀតព្រះជាម្ចាស់ក៏បានមានផែនការពីទីកន្លែងដែលលោកអ្នកត្រូវកើតនឹងទីកន្លែងដែលលោកអ្នកត្រូវស្លាប់សម្រាប់គោលបំណងរបស់ព្រះអង្គពូជអម្បូរនិងសេចក្តីរបស់លោកអ្នកគ្មានការចៃដន្យទេព្រះជាម្ចាស់មិនមានការភ្លេចភ្លាំងដោយប្រការណាមួយឡើយព្រះអង្គបានមានផែនការជីវិតទាំងអស់សម្រាប់គោលបំណងរបស់ព្រះអង្គព្រះគម្ពីរចែងថាទ្រង់បានបង្កើតមនុស្សគ្រប់សាសពីឈាមតែមួយព្រមទាំងសម្រេចកំណត់ពេលវេលាដែលបានតាំងជាមុននិងព្រមទីលំនៅរបស់គេគ្រប់គ្នាគ្មានអ្វីនៅក្នុងជីវិតលោកអ្នកជាការរំលោភបំពាននោះទេគឺទាំងអស់នោះសម្រាប់គោលបំណងមួយការដ៏គួរឲ្យស្ញប់ស្ញែងបំផុតព្រះជាម្ចាស់បានសម្រេចកំណត់ពីរបៀបដែលលោកអ្នកត្រូវកើតមកដោយមិនគិតអំពីកាលៈទេសៈនៃការប្រសូតមករបស់លោកអ្នកឬនរណាជាឪពុកម្ដាយរបស់លោកអ្នកព្រះជាម្ចាស់បានមានផែនការមួយក្នុងការបង្កើតលោកអ្នកនោះមិនមែនជារឿងដែលថាឪពុកម្ដាយរបស់លោកអ្នកជាមនុស្សល្អជាមនុស្សអាក្រក់ឬក៏ជាមនុស្សយ៉ាងណានោះទេព្រះជាម្ចាស់បានជ្រាបថាបុគ្គលពីរនាក់នោះបានទទួលសិទ្ធិយ៉ាងពិតប្រាកដក្នុងការបន្តពូជដើម្បីបង្កើតលោកអ្នកមកដោយព្រះអង្គបានមាននៅក្នុងគំនិត
ពួកគាត់មានពូជភាសាពេទ្យហៅថា DNA ដែលព្រះជាម្ចាស់បានសព្ផាតីឲ្យបង្កើតលោកអ្នកមកគណៈដែលមានឪពុកម្ដាយមិនស្របតាមច្បាប់កូនកូនមិនដែលជាមនុស្សដែលកើតមកមិនស្របតាមច្បាប់នោះឡើយក្មេងៗជាច្រើនអាចកើតមកដោយសារឪពុកម្ដាយមិនបានគ្រោងទុកប៉ុន្តែពួកគេសុទ្ធតែបានគ្រោងទុកមកពីព្រះជាម្ចាស់គូលបំណងរបស់ព្រះជាម្ចាស់អាចកើតឡើងនៅក្នុងកំហុសរបស់មនុស្សហើយសំបីតែជាអំពើបាបរបស់គេផងព្រះជាម្ចាស់មិនដែលធ្វើអ្វីមួយដោយចៃដន្យទេហើយព្រះអង្គក៏មិនដែលធ្វើអ្វីមួយខុសដែរព្រះអង្គមានមូលហេតុមួយសម្រាប់អ្វីៗទាំងអស់ដែលព្រះអង្គបង្កើតមកគ្រប់ទាំងដើមឈើនិងគ្រប់ទាំងសត្វត្រូវបានព្រះជាម្ចាស់គ្រោងទុកមកហើយគ្រប់គ្នាត្រូវបានព្រះអង្គធ្វើប្លង់ទាំងមានគោលបំណងមួយនៅក្នុងគំនិតសេចក្តីស្រឡាញ់របស់ព្រះអង្គជាបំណងរបស់ព្រះជាម្ចាស់ក្នុងការបង្កើតលោកអ្នកមកព្រះគម្ពីរចែងថាព្រះអង្គបានជ្រើសរើសយើងតាំងពីមុនកំណត់ពិភពលោកមកម្ល៉េះព្រោះព្រះអង្គមានប្រហឫទ័យស្រឡាញ់យើងព្រះជាម្ចាស់បានគិតអំពីលោកអ្នកតាំងតែពីមុនដែលលោកអ្នកបានបង្កើតពិភពលោកមកម្ល៉េះតាមពិតដោយព្រោះតែហេតុនោះហើយបានជាព្រះអង្គបង្កើតពិភពលោកមកព្រះជាម្ចាស់បានរៀបចំបរិយាកាសនៅជុំវិញភពផែនដីនេះគឺពិតជាដូច្នោះមែនដើម្បីឲ្យយើងអាចរស់នៅយើងគឺជាគោលដៅនៃសេចក្តីស្រឡាញ់របស់ព្រះអង្គនិងជាវត្ថុដ៏មានតម្លៃបំផុតលើសជាងអ្វីៗទាំងអស់ដែលព្រះអង្គបានបង្កើតមកព្រះគម្ពីរចែងថាព្រះជាម្ចាស់សព្វប្រហឫទ័យបង្កើតយើងមកដោយសារព្រះបន្ទូលនៃសេចក្តីពិតដើម្បីឲ្យយើងបានទៅជាផលដំបូងម្យ៉ាងមានន័យថាជាស្នាព្រះហស្តដែលសំខាន់ជាងគេបំផុតនៃអ្វីៗទាំងអស់ដែលព្រះអង្គបង្កើតមកនេះគឺជាសេចក្តីស្រឡាញ់នឹងជាការឲ្យតម្លៃដល់ធំធេងបំផុតដែលព្រះជាម្ចាស់មានសម្រាប់លោកអ្នកព្រះជាម្ចាស់មិនមែនគ្មានរបៀបទេព្រះអង្គបានមានគម្រោងការគ្រប់ទាំងអស់ដោយមានភាពច្បាស់លាស់អស្ចារ្យពួកអ្នករូបសាស្ត្រពួកអ្នកជីវសាស្ត្រនិងពួកអ្នកវិទ្យាសាស្ត្រឯទៀតទាំងឡាយរៀនអំពីសកលលោកកាន់តែច្រើនយើងយល់បានកាន់តែប្រសើរអំពីរបៀបដែលសកលលោកមានលក្ខណៈពិសេសសមល្មមសម្រាប់នឹងជីវិតរបស់យើងដែលកើតមកទាំងមានលក្ខណៈពិសេសដ៏ត្រឹមត្រូវធ្វើឲ្យជីវិតមនុស្សអាចរស់បានបណ្ឌិត Michael Denton ជាប្រធានក្រុមស្រាវជ្រាវពូជនៅក្នុង Molecule របស់មនុស្សនៅសាកលវិទ្យាល័យ Otago ក្នុងប្រទេស Nouvelle-Zélande បានធ្វើការសន្និដ្ឋានដូចនេះថាគ្រប់ទាំងភស្តុតាងអាចរកបាននៅក្នុងវិទ្យាសាស្ត្រជីវសាស្ត្រគ្រប់គ្រងដល់តម្រូវការដ៏សំខាន់ក្នុងការរូបភេទដែលជាលក្ខណៈសកលត្រូវបានរៀបចំមកជាពិសេសឲ្យពេញមកជាជីវិតនិងជាមនុស្សជាតិព្រោះថាមានគោលដៅនិងមានគោលបំណងជាមូលដ្ឋានរបស់វាគឺទាំងមូលដែលក្នុងនោះគ្រប់ទាំងផ្ទៃនៃការពិតមានអត្ថន័យនិងសេចក្តីពន្យល់របស់វានៅក្នុងការពិតជាស្នូលនេះព្រះគម្ពីរបានចែងពីការដូចគ្នាតាំងតែពីរាប់ពាន់ឆ្នាំមកម្ល៉េះគឺថាព្រះជាម្ចាស់បានបង្កើតផែនដីមិនមែនបង្កើតមកឲ្យនៅទទេទេគឺបានជប់សូនបង្កើតឲ្យជាទីអាស្រ័យនៅហេតុអ្វីបានជាព្រះជាម្ចាស់គឺគ្រប់ទាំងអស់ដូច្នេះហេតុអ្វីបានជាព្រះជាម្ចាស់អំពុលក្នុងការបង្កើតសកលលោកនេះសម្រាប់យើងគឺដោយព្រោះព្រះអង្គជាព្រះនៃសេចក្តីស្រឡាញ់ប្រភេទនៃសេចក្តីស្រឡាញ់នេះពិបាកនឹងវាស់ស្ទង់បានណាស់ប៉ុន្តែគួរឲ្យទុកចិត្តបានជាមូលដ្ឋានលោកអ្នកត្រូវបានបង្កើតមកជាគោលដៅដ៏វិសេសនៃសេចក្តីស្រឡាញ់របស់ព្រះព្រះជាម្ចាស់បានបង្កើតលោកអ្នកមកបែបដូច្នេះដើម្បីឲ្យព្រះអង្គអាចស្រឡាញ់លោកអ្នកនេះជាសេចក្តីពិតដែលលោកអ្នកសង់ជីវិតលោកអ្នកពីលើព្រះគម្ពីរចែងថាព្រះជាម្ចាស់ទ្រង់ជាសេចក្តីស្រឡាញ់ព្រះគម្ពីរមិនបានចែងថាព្រះជាម្ចាស់ទ្រង់មានសេចក្តីស្រឡាញ់នោះទេ
ព្រះអង្គទ្រង់ជាសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់គឺជាស្នូលនៃចរិតរបស់ព្រះជាម្ចាស់មានសេចក្តីស្រឡាញ់ដល់គ្រប់លក្ខនៅក្នុងសេចក្តីប្រកបនៃភាពជាព្រះត្រីឯកដូច្នេះព្រះជាម្ចាស់មិនត្រូវការបង្កើតលោកអ្នកមកដោយសារតែព្រះអង្គឯកោគ្មានគ្នានោះទេប៉ុន្តែព្រះអង្គបានសព្វព្រះហឫទ័យបង្កើតលោកអ្នកមកដើម្បីនឹងបង្ហាញនៅសេចក្តីស្រឡាញ់របស់ព្រះអង្គព្រះជាម្ចាស់មានបន្ទូលថាឯងបានទទួលឯងជាបន្ទុកតាំងពីកំណើតឯងហើយបានបីឯងតាំងពីផ្ទៃម្ដាយមកចូលស្ដាប់អញចុះគឺអញនេះពិតរហូតដល់ឯងចាស់ជារៀបផងអញនឹងបីឯងដរាបដល់ឯងមានសក់សគឺអញបានបង្កើតហើយអញនឹងទទួលឯងជាបន្ទុកអើអញនឹងបីហើយនឹងជួយឯងឲ្យរួចផងប្រសិនបើគ្មានព្រះជាម្ចាស់ទេយើងទាំងអស់គ្នាសុទ្ធតែជាការចៃដន្យជាលទ្ធផលនៃការកប់ជួនព្រៀវព្រៀវខាងតារាសាស្ត្រនៅក្នុងសកលលោកលោកអ្នកអាចឈប់អានសិភៅនេះដោយព្រោះតែជីវិតរស់នៅដោយគ្មានគោលបំណងគ្មានអត្ថន័យឬគ្មានសារៈសំខាន់ក៏នឹងគ្មានខុសគ្មានត្រូវគ្មានសង្ឃឹមនៅឯលោកខាងមុខចេញពីជីវិតដ៏ខ្លីនៅលើផែនដីនេះនោះដែរប៉ុន្តែមានព្រះជាម្ចាស់មួយដែលបានបង្កើតលោកអ្នកសម្រាប់គោលបំណងមួយហើយជីវិតលោកអ្នកមានអត្ថន័យដ៏ជ្រាលជ្រៅយើងរកឃើញអត្ថន័យនឹងគោលបំណងនោះបានដរាបណាយើងធ្វើឲ្យព្រះជាម្ចាស់បានជាទីសំអាងសម្រាប់ជីវិតរបស់យើងការបកស្រាយរាជសារមួយនៅក្នុងគម្ពីររ៉ូមជំពូក12ខ3ចែងថាវិធីដ៏ត្រឹមត្រូវតែមួយគត់ដើម្បីនឹងយល់បានពីខ្លួនយើងគឺដោយសារអ្វីដែលជាលក្ខណៈសម្បត្តិរបស់ព្រះជាម្ចាស់និងដោយសារអ្វីដែលព្រះអង្គធ្វើសម្រាប់យើងកំណាប់របស់លោករូសែលសង្ខេបពីសេចក្តីនេះថាដែលលោកអ្នកជានរណាគឺដោយព្រោះមូលហេតុមួយលោកអ្នកជាផ្នែកនៃផែនការមួយដ៏ស្មុគស្មាញលោកអ្នកជាប្លង់មួយដ៏គ្រប់លក្ខនិងដ៏ពិសិដ្ឋពិសេសគ្មានពីរហៅថាបុរសនិងស្ត្រីដ៏ពិសេសរបស់ព្រះជាម្ចាស់លោកអ្នកទំនងជាស្វែងរកហេតុផលមួយព្រះជាម្ចាស់នៃយើងបានធ្វើមកមិនដែលខុសព្រះអង្គបានផ្គុំទាំងអស់នោះចូលគ្នាក្នុងផ្ទៃម្ដាយលោកអ្នកជាយ៉ាងណាតាមដែលព្រះអង្គសព្វព្រះហឫទ័យបង្កើតឪពុកម្ដាយដែលលោកអ្នកមានគឺជាអ្នកដែលព្រះអង្គជ្រើសរើសហើយមិនថាឡើយលោកអ្នកអាចមានអារម្មណ៍យ៉ាងណានោះទេទាំងអស់នោះជាប្លង់ជាមួយនឹងគម្រោងការរបស់ព្រះជាម្ចាស់នៅក្នុងព្រះហឫទ័យហើយទាំងអស់នោះសុទ្ធតែមានត្រាចំណាំរបស់ម្ចាស់ទេបញ្ហាដែលលោកអ្នកបានប្រឈមមុខនោះមិនងាយស្រួលទេព្រះជាម្ចាស់ទ្រង់បានព្រះកន្សែងពេលដែលព្រះអង្គធ្វើឲ្យលោកអ្នកឈឺចាប់ប៉ុន្តែការទាំងអស់នោះបានអនុញ្ញាតឲ្យកើតមានដើម្បីដុសខាត់ចិត្តលោកអ្នកដើម្បីឲ្យលោកអ្នកបានចម្រើនឡើងត្រឡប់ដូចជាព្រះអង្គដែលលោកអ្នកជានរណានោះដោយព្រោះតែមានមូលហេតុមួយលោកអ្នកបានទទួលការកែឡើងដោយសាររំពាត់របស់ម្ចាស់លោកអ្នកជានរណានោះដោយព្រោះព្រះអង្គស្រឡាញ់ត្បិតព្រះជាម្ចាស់ទ្រង់គង់នៅជាធរមានពិចារណាអំពីគោលបំណងរបស់ខ្ញុំសម្រាប់ថ្ងៃទី2ចំណុចសញ្ញាគិតខ្ញុំមិនមែនជាការចៃដន្យទេខចងចាំអញជាព្រះដែលបានបង្កើតឯងមកដែលបានជប់សូនឯងចាប់តាំងពីនៅក្នុងផ្ទៃម្ដាយអេសាយជំពូក44ខ2សំណួរពិចារណាការដឹងថាព្រះជាម្ចាស់បានបង្កើតខ្ញុំមកយ៉ាងមានលក្ខណៈពិសេសតើផ្នែកណានៃបុគ្គលិកលក្ខណៈប្រវត្តិនិងលក្ខណៈសម្បត្តិខាងរាងកាយរបស់ខ្ញុំដែលខ្ញុំពិបាកនឹងទទួលយកចប់ថ្ងៃទី2